បាទជំរាបសួរខ្ញុំឡុងខេតខ្ញុំមកពីក្លឹបក្លាលខិនមានរិទ្ធបាទជំរាបសួរខ្ញុំសឿនថៃសានមកពីក្លឹបតប្រមមានជ័យមានអារម្មណ៍ថារំភើបសុបាយខ្លាំងមកបាទសុបាយបាទសំខាន់យើងឡើងវាយធ្វើម៉េចឲ្យសមត្ថភាពខ្លួនឯងឲ្យវាតាក់ទាញទេសចនិជនការយើងវាយស្និចស្នើមធ្វើឲ្យទេសចនិជនគេគ្រប់ត្រច្រើនដែលយើងវាយទៅមានប្រជាភាពបាទនឹងជា style របស់ខ្ញុំបើយើងអត់វាយអញ្ចឹងបើយើងអត់ចេញ style ចេះអញ្ចឹងគេអត់សូវគ្រប់ត្រទេអត់សូវមានអ្នកណាគេហោអញ្ចឹងបាទវាយលើកទី3បងបាទបាទហើយបាយបាញ់បាក់ថ្នេ7ថ្នេបាទតែបាយបាយគឺចិត្តឡើងបាទហើយឲ្យទៅក្នុងខាងមានអារម្មណ៍ឯណាថាបាទខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែរបានវាយជាមួយគាត់អញ្ចឹងបានស្មោះបាទបាទបាទធៀមខំប្រឹងវឹកហាត់ចឹងហ្នឹងឲ្យខ្លាំងចឹងហ្នឹងឲ្យបានល្អដូចគេបាទបាទអរគុណទស្សនិកជនដែលគ្រប់ត្រខ្ញុំឡុងខេតខ្ញុំនឹងជាយាមនឹងវឹកហាត់នៅខាងនេះទៀតបាទខ្ញុំពាក្យពេចន៍ចុងក្រោយផ្ដាប់អរគុណទេសចនិកជនដែលខំមកគ្រប់ត្រខ្ញុំនៅនៅប៉ោះថោន HD Town ដែលអរគុណដែលប៉ោះថោនដែលខំយកខ្ញុំមកវាយនៅនឹងហើយអរគុណច្រើនអរគុណទេសចនិកជនដែលខំគ្រប់ត្រខ្ញុំជារៀងរហូតមកដល់ឥឡូវខ្ញុំនឹងប្រឹងវឹកហាត់ធ្វើម៉េចឲ្យខ្លួនឯងរឹងឲ្យខ្លាំងជាងនេះទៀតអរគុណបង